ខេថ្ងៃនេះយើងនឹងមកនិយាយអំពីព័ត៌មានមួយចំនួនទាក់ទងទៅនឹង Spider-Man នៅ CinemaCon បន្ទាប់ពី Homecoming Trilogy របស់ John Watts បានបញ្ចប់យើងបានចាប់ផ្ដើមជាមួយនឹងរឿង Spider-Man វគ្គ4ថ្មីមានចម្លងជើងថា Spider-Man Brand New Day ហើយ logo នៅពេលនេះគឺស្អាតមែនតើខ្ញុំមានអារម្មណ៍ថា logo នេះវារៀងចេញមកមើលទៅជា Spider-Man វាពណ៌អមពណ៌ខៀវចឹងណាហើយថ្ងៃចេញជាផ្លូវការនេះគឺថ្ងៃទី31ខែ7 2026ដែលយើងនឹងបានឃើញតួអង្គ Spider-Man Tom Holland ត្រឡប់មកវិញមួយវិញទៀតហ្នឹងរឿងហ្នឹងគឺនឹងកើតឡើងបន្ទាប់ពីព្រឹត្តិការណ៍ Avenger Doomsday អញ្ចឹងទៅអ្វីកើតឡើងក្នុងហ្នឹងគឺវារៀងគួរចាប់អារម្មណ៍ដែរហើយបើសិនជាតាមអ្វីដែលគេនិយាយកន្លងមកគឺតួអង្គចន្ទក្រក់នេះអាចជាតួអង្គមនីស័យហើយមួយវិញទៀតនេះគឺអាចជាតួអង្គ Mr. Negative អីក៏ថាបានដែរដោយសារតែ Spider-Man Brand New Day នេះគឺគេមានធ្លាប់មាននៅក្នុងសៀវភៅ comic ដូចគ្នាបែបបិទចម្លងជើងអីហ្នឹងហើយក្នុងហ្នឹងគឺតួអង្គចន្ទក្រក់គឺជា Martin Lee Mr. Negative ដែលអ្នកធ្លាប់លេង game Spider-Man បានធ្លាប់ស្គាល់តួអង្គហ្នឹងហើយខ្ញុំគាត់ថាជាតួអង្គមួយដែលបើសិនជាកើតមានមែនគឺឡូយមែនតើដោយសារតួអង្គហ្នឹងមានគ្នាមានអីចឹងវាមើលទៅធ្វើឲ្យ Spider-Man យើងវាសប្បាយវាយចឹងណា Director ចំពោះរឿង Spider-Man Brand New Day នេះគឺលោក Dustin Daniel Cretton ដែលយើងប្រហែលជាធ្លាប់ឮឈ្មោះគាត់លៀងដោយសារតែគាត់ហ្នឹងធ្លាប់ជា Director រឿង Shang-Chi The Legend of the Ten Rings របស់ Marvel ដូចគ្នាហើយចំពោះគាត់ហ្នឹងក៏ជាអ្នកដែលបេក្ខភាពដំបូងក្នុងការដឹកនាំរឿង Avenger វគ្គ5ដូចគ្នាដែលពីមុនហ្នឹងគេហៅថា Avenger Kang Dynasty នេះប៉ុន្តែឥឡូវនេះគឺគាត់បានកាន់គម្រោងថ្មីជាមួយនឹង Spider-Man ហើយស្ដាប់មើលគាត់និយាយមកគឺដូចជាគាត់នឹងព្យាយាមស្រាវជ្រាវក៏ដូចជាព្យាយាមយល់ស្វែងយល់ពីតួអង្គនឹងបន្ថែមបានច្រើនអញ្ចឹងដែលជាទិសដៅមួយល្អចំពោះ director ដែលគោរពទៅដល់តួអង្គ Spider-Man ហ្នឹងឯងហើយអ្វីដែលយើងអាចដឹងមួយទៀតហ្នឹងគឺតួ MJ សម្ដែងដោយ Zendaya ហើយនិងតួ Ned ហ្នឹងប្រហែលជាមានតួនាទីតិចតួចមែនតើក្នុងរឿងវគ្គ4ហ្នឹងហើយក៏យើងបានដឹងថាមានតួស្រីថ្មីមួយដែលយើងអត់ទាន់ដឹងថាកាន់រ៉ូលទេប៉ុន្តែគាត់ហ្នឹងគឺមកពី Stranger Things គឺ Sadie Sink ដែលមិនដឹងថាមកជាស្អីគេទេមួយវិញទៀតនៅក្នុង CinemaCon ហ្នឹង Sony ក៏បាននិយាយតាក់ទងទៅនឹង Spider-Man Across the Spider-Verse ហើយក៏គេបានបង្ហាញនៅ footage មួយចំនួនដែលរំភើបមែនតើចំពោះអ្នកដែលជា fan Spider-Man to the Spider-Verse ហើយសំខាន់ហ្នឹងគឺគេបានប្រកាសថ្ងៃ official ចេញហើយគឺចេញនៅឆ្នាំ2027ចំពោះអ្នកដែលឆ្ងល់ថាមិនបានរឿងហ្នឹងក៏ចំណាយពេលយូរម៉េះត្រូវដឹងថារឿងនេះគឺឧបសគ្គរាប់លេខញពុកដោយសារតែទី1ហ្នឹងគឺអត់អាចចេញនៅឆ្នាំក្រោយបានទេដោយសារតែឆ្នាំក្រោយហ្នឹងគឺមានរឿង Spider-Man Brand New Day ហ្នឹងគឺគេអាចចេញជាន់ទៀតទេទី2ហ្នឹងគឺ Sony មានបញ្ហាជាមួយនឹង producer ទាំងពីរនាក់តមកទៀតហ្នឹងគឺតាក់ទងទៅនឹងអ្នកធ្វើការដែលគេហេងធ្វើស៊ីកម្លាំងពលកម្មអីដែលយើងបានដឹងកន្លងមកហើយអ្វីថ្មីហ្នឹងគឺតាក់ទងទៅនឹងអ្នកបញ្ចូលសម្លេងតួឯករបស់ Spider-Man Morales ហ្នឹងគឺរៀងបែកមិនទេដល់ពេលចឹងទៅធ្វើរឿងនេះវាចេះតែយូរទៅប៉ុន្តែរឿងហ្នឹងគឺវាល្អដោយសារតែវានឹងបញ្ចប់សពគ្រប់ជាមួយ trilogy មួយហ្នឹងហើយក៏គេបាននិយាយថាគេនឹងព្យាយាមធ្វើរឿងនេះកាន់តែធំជារឿងពីមុនហើយសំខាន់គឺជា trilogy មួយដែលល្អដែលយើងជាអ្នកមើលគឺយើងសុខចិត្តឲ្យគេចំណាយពេលយូរចោះដើម្បីឲ្យរឿងហ្នឹងវាល្អមើលហ្នឹងហើយមានតែប៉ុណ្្នឹងទេ